ក្រៅពីអ្នកបើបាលសង្ហបូរីបានខកខ្លុមមនុស្សចំនួន10នាក់សង្ស័យក្នុងប័ណ្ណលម្អើលលៀងលើកខ្វាក់និងខ្លៃមិនឡំឯកសារដែលក្នុងនោះមានមនុស្ស3នាក់កាន់លិខិតស្រង់ដែនខ្មែរអាញាធិរកម្ពុជាកំពុងតែសើបអង្កេតករណីនេះអ្នកទាំង3ដែលកាន់លិខិតស្រង់ដែនខ្មែរនោះត្រូវបានកំណត់អត្តសញ្ញាណជាឈ្មោះហើយពួកគេបានធ្វើសេចក្តីចារខ្មែរចុងឡោះឆ្នាំ2018និងឆ្នាំ2019 ការ២ថ្ងៃអង្គារកម្លាំងនគរបាលសង្ឃរៃបានកាប់ឃ្លាំមនុស្សចំនួន10នាក់សង្ស័យក្នុងបាត់ល្មើសលៀងលឹកកខនឹងខ្លៃបំលំឯកសារដែលក្នុងនោះមានមនុស្ស3នាក់មានឈ្មោះជាជឿនជាតិចិនប៉ុន្តែការលេខិតឆ្លងដែនខ្មែរនេះបើតាមសេចក្តីប្រកាសព័ត៌មានដែលបង្ហោះនៅលើទំព័រ Facebook របស់ប៉ូលីសសង្ឃរៃឈ្មោះ Singapore Police Force និងសារព័ត៌មានសង្ឃរៃឈ្មោះ Channel New Asia ឬហៅថា CNA ចេញផ្សាយនៅថ្ងៃទី16ខែសីហានេះមនុស្សផ្សេងទៀតមានសញ្ជាតិសិបទូគី ចន្ទនិងវ៉ានុអាទូពួកគេត្រូវបានចាប់ប្រកាត់កាលពីថ្ងៃទី16ខែសីហាក្រៅមានការបង្ក្រាបរបស់ប៉ូលីសសង្ឃាបូរីដែលជាផ្នែកមួយនៃការស៊ើបអង្កេតការលាងលុយកខ្វក់និងបាត់ល្មើសខ្លាញ់បន្លំអឯកសារនេះបាទតាមសារព័ត៌មាន CNA ក្នុងគីទាំង10អ្នកនោះមានបុរស9អ្នកនិងស្ត្រី1ម្នាក់ដែលមានអាយុចន្លោះពី41ឆ្នាំទៅ44ឆ្នាំទំហុំទឹកប្រាក់ដែលរួមមានអាចលៈទ្រព្យទ្រដយន្តកាណនីធនីកាលុយសតនិងរបស់របរផ្សេងទៀតត្រូវបានរឹបអូសដែលមានតម្លៃប្រមាណ736លានដុល្លារអាមេរិកនេះតាមសេចក្តីប្រកាសព័ត៌មានរបស់ប៉ូលីសសង្កាត់បូរី។ បាទតាមសារព័ត៌មាន CNA អ្នកកានលិខិតឆ្លងដែនផ្នែកខ្មែរមាន3នាក់គឺមានឈ្មោះស៊ូប៉ូលីនអាយុ41ឆ្នាំដែលត្រូវបានចោបប្រកាសខ្លាញ់បន្លំឯកសារម្នាក់ទៀតឈ្មោះចិនគីងយ៉ាងអាយុ33ឆ្នាំរឿងការចោបប្រកាសថាលឿងលឺក៏ខ្វាក់និងអ្នកទី3ឈ្មោះស៊ូវិនឈៀងអាយុ31ឆ្នាំត្រូវបានចោបប្រកាសពីបាត់លឿងលឺក៏ខ្វាក់ លោកឆាយកឹមខឿនអ្នកនាំពាក្យអគ្គអក្សរសនការដ្ឋាននគរបាលជាតិថ្លែងនៅថ្ងៃសប្តាហ៍នេះថាអាញាធិរកម្ពុជាមិនតន្តទទួលបានព័ត៌មានផ្លូវការពីភ្នាក់ងារសង្ឃបូរីនៅឡើយទេលើករណីនេះលោកប្រាប់ VOA តាមប្រព័ន្ធទំនិញ Telegram ជាអសថានឹងទទួលបានដំណឹងនេះតាមរយៈសារព័ត៌មានដែរនឹងមិនតន្តបានទទួលការជួលដំណឹងជាផ្លូវការពីអាញាធិរសង្ឃបូរីនៅឡើយបើតាមប្រភពរាជក្រឹតដែល VOA បានពិនិត្យ លោកចាន់គីងយ៉ាងជនជាតិចិននៅខេត្តហ្វូជៀនទទួលបានសេចក្តីស្ម័គ្រផ្នែកនៅថ្ងៃទី14ខែសីហាឆ្នាំ2018លោកស៊ូប៉ាវលិនជនជាតិចិននៅខេត្តហ្វូជៀនទទួលបានសេចក្តីស្ម័គ្រផ្នែកនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2019និងឈ្មោះស៊ូវិនឈៀងជនជាតិចិននៅខេត្តហ្វូជៀនទទួលបានសេចក្តីស្ម័គ្រផ្នែកនៅថ្ងៃទី7ខែតុលាឆ្នាំ2019 VOA មិនតន្តទទួលបានការឆ្លើយតបជាសាយអ៊ីមែលពីស្ថានទូតសង្គមបូរីនិងស្ថានទូតចាំប្រចាំកម្ពុជាបាននៅឡើយទេនៅសង្ខសានករណីអ្នកណនពីសមាគមការពារសិទ្ធិមនុស្សអាតហុកក៏សម្គាល់ថាករណីជនបរទេសចិនប្រព្រឹត្តលិខិតឆ្លងដែនកម្ពុជាដែលប្រព្រឹត្តបាត់ល្មើសក៏ធ្លាប់កើតមានម្ដងរួចមកហើយលើទឹកដីប្រទេសថៃកាលពីឆ្នាំ2022 លោកចម្រាញ់អាអាញាធើកម្ពុជាត្រូវតែពិនិត្យលឺគុណសម្បត្តិរបស់ជនបរទេសឲ្យបានច្បាស់មុននឹងផ្ដល់សញ្ជាតិខ្មែរដើម្បីកុំឲ្យប៉ះពាល់មុខមាត់រដ្ឋភិបាលកម្ពុជាបលអាចបញ្ចុះបានសូមបញ្ចុះការផ្ដល់សញ្ជាតិទៅឲ្យជនបរទេសដែលមិនមានគុណសម្បត្តិអ្វីក្នុងការចូលរួមជួយកសាងប្រទេសជាតិតាមរូបភាពមនុស្សធម៌ឈិះឈៀងឲ្យទៅដែលជនដែលយកលុយយកមកទិញ សេចក្តីជាតិឲ្យការដែលប្រព្រឹត្តលួយទិញសេចក្តីជាតិបាននេះវាធ្វើឲ្យមានការប៉ះពាល់ទៅដល់មុខមាត់របស់ប្រទេសយើងក៏ដូចជារដ្ឋាភិបាលនៃប្រទេសយើងនឹងនៅលើឆាកអន្តរជាតិបាទតាមការចែងផ្សាយរបស់សារព័ត៌មានបាងកកប៉ុ ස් របស់ថៃកាលពីថ្ងៃទី13ខែសីហាឆ្នាំ2022 លោកស៊ីជីញាងជាអ្នកជំនួញជនជាតិចិនម្នាក់ដែលបានទទួលសងជាតិខ្មែរបានរត់គេចពីអាញាធរជនចាប់តាំងពីឆ្នាំ2012ប៉ុន្តែត្រូវអាញាធរថៃចាប់ខ្លួននៅក្នុងទឹកដីថៃតាមរយៈការចាប់ខ្លួនអន្តរជាតិពីបាត់បើកាស៊ីណូអនឡាញខុសច្បាប់រដ្ឋាភិបាលកម្ពុជាអាចផ្ដោតសងជាតិបរទេសបានប្រសិនបានបកគលណាម្នាក់បរិច្ចាគប្រាក់យ៉ាងហោចណាស់25ម៉ឺនដុល្លារអាមេរិកនេះបាទតាមការចែងផ្សាយរបស់បាងកកប៉ោះកាលពីខែសីហាឆ្នាំ2022 លោកតបណេតអគ្គនាយករងនៃអគ្គនាយកដ្ឋានអតកញ្ញានកម្មប្រវីអេនៅថ្ងៃសប្តាហ៍នេះថាករណីនៅកัวបាសសង្ហបុរីខកខ្លួនមនុស្សដែលមានទាំងអ្នកកានលិខិតឆ្លងដែនកម្ពុជាគឺអាញាថើកម្ពុជាមិនតាន់ទទួលបានព័ត៌មានផ្លូវការពីសង្ហបុរីនៅឡើយទេប៉ុន្តែលោកថាអាញាថើកម្ពុជាកំពុងតែស្រាវជ្រាវករណីនេះយកកំពុងស្រាវជ្រាវដែរបងណា បានកំពុងស្ដារជឿព្រោះឯកសាររបស់គាត់នឹងយើងកំពុងតែពិនិត្យមើលវាយីទៅឯកសារផ្លូវការវាមិនស្មានមកដល់ទេយើងកំពុងស្ដារជឿលក្ខណៈនោះណាលោកតពណេតបញ្ជាក់ថាការបដិសង្ជាតឯបរទេសគឺអាញាធើកម្ពុជាតាំងតាអនុវត្តត្រឹមត្រូវតាមច្បាប់ស្ដេចពីសង្ជាតលោកថាលក្ខខណ្ឌសំចោសង្ជាតខ្មែរមានច្រើនដូចជាសង្ជាតខ្មែរពីកំណើតតាមរយៈការរៀបអភិភិយពពីនិងតាមរយៈការបដិសង្ជាតទៅបាណិជ្ជកម្មជាដើម ចម្ពោះចរប្រទេសណាដែលបានធ្វើអํานោយជាសាច់ប្រាក់ដែលមានផលប្រយោជន៍សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមពួកគេអាចដាក់ពាក្យសុំចុះសេចក្តីខ្មែរបានប៉ុន្តែជនទាំងនោះក៏ត្រូវបំពេញលក្ខខណ្ឌមួយចំនួនទៀតផងដែរនេះបើតាមលោកតបណេតប៉ុន្តែលោកប៉ដេសិតបានបញ្ជាក់ចំនួនទឹកប្រាក់ដែលជនប្រទេសត្រូវផ្ដល់ជាអំណោយក្នុងទំហំប៉ុណ្ណាទៅបអាចស្នើសុំសេចក្តីខ្មែរបានរីឯការពីរេកធានីភ្នំពេញខ្ញុំលាស់លៀបលេប V O A